បាទសួស្តីបងប្អូនទាំងអស់គ្នាអឺបងប្អូនណាខ្លះដែលបានមើលវីដេអូខ្ញុំកាលពីសប្តាហ៍មុនដែលខ្ញុំប្រាប់ថាបងប្អូនណាអត់ទាន់ទិញមាសសូមរួសរាន់ក្នុងការទិញមាសទាំងទិញ physical gold ឬក៏ជួញដូរតាម MT5 ឲ្យតែបានទិញមកទល់បច្ចុប្បន្ននេះមាសបានឡើងជាង200ដុល្លារក្នុងមួយអោនបាទឬក៏200ដុល្លារក្នុងមួយតម្លឹងដែលតម្លៃមាសបច្ចុប្បន្ននេះឡើងទៅដល់ជិត5200ដុល្លារអញ្ចឹងបើសិនជាបងប្អូនបានទិញមាសកាលនៅពេលដែលខ្ញុំ ប្រាប់ថាតម្លៃមាសនៅក្នុងក្បាល49ក្រាស់និង5គុតហ្នឹងគឺបងប្អូនកំពុងឲ្យចំណេញហើយអាហ្នឹងគឺសម្រាប់តែទិញ physical gold ឬក៏ជួញដូរតាម MT5 ផងដែរហើយមកទល់ពេលនេះតម្លៃមាសមាននិន្នាការបន្តកើនឡើងដោយសារតែមានរឿងសំខាន់បំផុតទាក់ទងជាមួយនឹងពន្ធគុយរបស់លោកដូណាល់ត្រាំនេះអត់ទាន់ចប់ទេការដែលខ្ញុំធ្វើវីដេអូកាលពីថ្ងៃអាទិត្យជំរាបជូនបងប្អូនទាំងគ្នាពីលម្អិត នៃដំណើរការការកាត់សេចក្តីរបស់តុលាការកំពូលសហរដ្ឋអាមេរិកទៅលើការ reciprocal tariff របស់លោកដូណាល់ត្រាំមកទល់ម៉ោងនេះគឺមិនទាន់ចប់ទេរឿងវានៅចម្រូងចម្រាសច្រើនដែលជាហេតុនាំឲ្យតម្លៃមាសចេះតែបន្តកើនឡើងពីមួយថ្ងៃទៅមួយថ្ងៃហើយតម្លៃមាសនឹងបន្តកើនថែមទៀតការព្យាករណ៍មិនមែនរបស់ខ្ញុំទេគ្រាន់តែជាអត្ថបទបកប្រែយោងតាមពីក្រុមហ៊ុនធំៗរបស់ UBS, JP Morgan ឬក៏ Goldman Sachs បានបញ្ជាក់ការព្យាករណ៍ម្ដងទៀត នៅពាក់កណ្ដាលឆ្នាំនេះពោលនៅខែ6តម្លៃមាសនឹងមានការកើនឡើងរហូតទៅដល់6000ដុល្លារក្នុងមួយអោនឬក៏7000ដុល្លារក្នុងមួយតម្លឹងដូច្នេះបងប្អូនអត់ទាន់បានទិញទិញឥឡូវក៏អត់ទាន់ហួសពេលដែរទិញទៅ3 4ខែក្រោយបងប្អូនកើតផលចំណេញទាំង physical gold ទាំងជួញដូរតាម MT5 អត់បញ្ហាទិញបានទាំងអស់ ដែលឡែកបងប្អូនឆ្ងល់ទាក់ទងជាមួយនឹងការទិញមាសតាម MT5 របៀបម៉េចបងប្អូនអាចទំនាក់ទំនង admin បានតាមរយៈលេខទូរស័ព្ទ095 722 327សូមអរគុណ។